អាមេរិកនិងអូស្ត្រាលីអញ្ជើញជប៉ុនចូលរួមប្រតិបត្តិការយោធារួមគ្នាដើម្បីទប់ទល់ចិនសហរដ្ឋអាមេរិកនិងអូស្ត្រាលីបានបញ្ជាក់កាលពីថ្ងៃអង្គារទី6ខែធ្នូថាពួកគេនិងស្ថាបគមទាហានជប៉ុនសម្រាប់ប្រតិបត្តិការរួមគ្នានៅក្នុងប្រទេសអូស្ត្រាលីដោយបដិញ្ញានៅរណសេរគ្រប់រួមមួយដើម្បីប្រជុំមុខនិងការជឿនលឿនខាងយោធាដល់ឆាប់រហ័សរបស់ចិនរដ្ឋមន្ត្រីការពារជាតិនិងក្រសួងការបរទេសអូស្ត្រាលីបានលើកឡើងថាពួកគេបានយល់ព្រមបង ការលើបឿននៅអន្តរកម្មយោធាជាមួយสหរដ្ឋអាមេរិកក្នុងអំឡុងពេលពិភាក្សាជាមួយសម្ពាធគីរបស់ពួកគេនៅទីក្រុងវ៉ាស៊ីនតោនបន្ទាប់ពីនោះមន្ត្រីអូស្ត្រាលីបានហោះហើរទៅកាន់ទីក្រុងតូក្យូរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោក Richard Marles <coughs> បានប្រាប់សន្និសិទសាពដំណាមមួយថាវាពិតជាសំខាន់ណាស់ដែលយើងកំពុងធ្វើកិច្ចការនេះពីទស្សនៈនៃការផ្ដល់តលយ្យភាពនៅក្នុងតំបន់របស់យើងនិងការចូលរួមពីប្រទេសដីទីទៀតនៅក្នុងតំបន់របស់យើងហើយយើងទន្ទឹងរង់ចាំមានការចូលរួមកាន់តែច្រើនជាមួយប្រទេសជប៉ុនលោកបាននិយាយនៅក្នុងកិច្ចពិភាក្សាបែបនេះជាលើកដំបូង ចាប់តាំងពីរដ្ឋថាភិบาลការងាររបស់អូស្ត្រាលីចូលកាន់ដំណែងកាលពី6ខែមុនថាយើងអាចទៅប្រទេសជប៉ុននៅចុងសប្តាហ៍នេះជាមួយនឹងការអញ្ជើញប្រទេសជប៉ុនដើម្បីចូលរួមក្នុងសម្ពយុទ្ធបន្ទាមទៀតជាមួយអូស្ត្រាលីនិងสหរដ្ឋអាមេរិករដ្ឋមន្ត្រីការបរទេសអាមេរិកលោកលតអូស្ទីនបាននិយាយថាសម្ព័ន្ធមិត្តនឹងស្វែងរកការចូលរួមរបស់ជប៉ុនក្នុងប្រតិបត្តិការរួមគ្នានៅក្នុងប្រទេសអូស្ត្រាលីដែលสหរដ្ឋអាមេរិកបានផ្លាស់ប្តូរវេនกอง marines តាំងពីឆ្នាំ2011 តាមរយៈទីក្រុងដាវីនដែលជាទីក្រុងយុទ្ធសាស្ត្រភៀកខាំងជើងໄດ້ត្រូវបានវាយប្រហារដោយចក្រភពជប៉ុនក្នុងសង្គ្រាមលោកលើកទី2លោកបានបំផាមថាសហរដ្ឋអាមេរិកនិងអូស្ត្រាលីបានព្រមព្រៀងគ្នាក្នុងការបង្កើនការបដូវេននៃកងកម្លាំងអ្នកទម្លាក់គ្រាប់បែកយន្តហោះចម្បាំងកងតបនិងកងតបជើងទឹកសហរដ្ឋអាមេរិកលើពីនោះលោកអូស្ទីនបានបញ្ជាក់ថាយ៉ាងបានយល់ព្រមដើម្បីបង្កើនកិច្ចសហប្រតិបត្តិការលើវិស័យការពាជិតត្រីភិកី na anjein ប្រទេសជប៉ុនឲ្យធ្វើសមាហរណកម្មទៅក្នុងគ mn ិតប្ដូចផ្ដាំនៃកងកម្លាំងរបស់យើងនៅក្នុងប្រទេសអូស្ត្រាលីប្រទេសជប៉ុនដែលជាសម្ព័ន្ធមិត្តជាប់សន្ធិសញ្ញារបស់สหរដ្ឋអាមេរិកបានស្វែងរកកិច្ចសហប្រតិបត្តិការការទូតកាន់តែច្រើនឡើងជាមួយអូស្ត្រាលីក្នុងពាន់ឆ្នាំថ្មីៗនេះប៉ុន្តែដំណាក់ដំណងផ្នែកការពីជាតិមានភាពរសើបជាងមុនដោយសារតែគ mn ិតសន្តិភាពនិយមរបស់ទីក្រុងតូក្យូចាប់តាំងពីការបរាជ័យក្នុងសង្គ្រាមលោកលើកទី ២ប៉ុន្តែជប៉ុនបានចូលរួមក្នុងសសម្ពត្តិរួមទាំងសសម្ពត្តិ៣ផ្លូវក្នុងខែឧសភានៅឆ្នេរសមុទ្រភីអេសានរបស់ប្រទេសអូស្ត្រាលីដែលរួមបញ្ចូលការបាញ់ផ្ទាល់របស់កងទ័ពថ្មើរជើង និងសម្ពាធរដ្ឋក្រោះប្រទេសទាំង៣បានមើលឃើញពីបបផហេតរួមកាន់តែខ្លាំងឡើងដោយសារតេការពង្រីកអធិពលកាន់តែខ្លាំងឡើងរបស់ប្រទេសចិនក្រោមការដឹកនាំរបស់លោកប្រធាននីតិប្បញ្ញត្តិស៊ីជិនពីប្រមុខការពារជាតិអមេរិកបានលើកឡើងថាសកម្មភាពដ៏គ្រោះថ្នាក់ និងការបង្ខិតបង្ខំរបស់ចិននៅទូទាំងតំបន់ Indo-Pacific រួមទាំងជុំវិញកោះតៃវ៉ាន់ឈ្មោះទៅរកបណ្ដាប្រទេសកោះ Pacific និងនៅสมុតចិនខាងកើតនិងខាងត្បូងបានកំព្រៀមកំពាញ់ដល់សន្តិភាពនិងស្ថិរភាពក្នុងតំបន់ក្នុងការតុពលនិងឥទ្ធិពលរបស់ទីក្រុងប៉េកាំងអូស្ត្រាលី កាលពីឆ្នាំមុនបានចូលសន្ធិសញ្ញាសន្តិសុខ3ផ្លូវជាមួយสหរដ្ឋអាមេរិកនិងអង់គ្លេសដើម្បីទទួលបាននាវាមួយទឹកដើរដោយធម្មពលនៃក្លេអែស្របពេលដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីមីលីនខេនបានប្រាប់ប្រជាជនអូស្ត្រាលីថាសហរដ្ឋអាមេរិកប្តេជ្ញាចិត្តដើម្បីបំពេញតាមការសន្យានោះនៅពេលវេលាដ៏ឆាប់បំផុត ការពង្រឹងល ocal ការពីជាតិកើតឡើងបើទោះបីជានឹងមានការបន្តបន្ថយភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងចិនក៏ដោយដោយលោក Bilinken បានកំណត់នៅដើមឆ្នាំក្រោយ ដំបីបំពេញទស្សនកិច្ចលើកដំបូងដោយអ្នកការទូតកម្ពុជាអាមេរិកទៅកាន់ទីក្រុងប៉េកាំងក្នុងរយៈពេលជាង4ឆ្នាំពលលឺនៃដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសរូបនេះកើតឡើងបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកโจ Biden បានជួបលោកស៊ីណាកោបាលីក្នុងខែវិច្ឆិកាហើយអ្នកទាំងពីរបានសន្យាថានឹងពិភាក្សាគ្នាតាមរយៈភាពខុសគ្នាសំខាន់ៗហើយបញ្ហាកោះតៃវ៉ាន់ជារបៀបវិរៈកំពូលក្នុងជំនួបរវាងមេដឹកនាំមហាអំណាចទាំងពីរនេះ លូកាលពីព្រឹកថ្ងៃអង្គារក្រមសមាជិកសភាអូស្ត្រាលីពីរក្រុមបានទៅកោះតៃវ៉ាន់បើទោះបីជាមានការប្រមានពីក្រុងប៉េកាំងក៏ដោយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រី Penny Wong បាននិយាយនៅក្នុងទីក្រុងវ៉ាស៊ីនតោនថាមិនគួរមានការផ្លាស់ប្តូរឯកតោភាគីចំពោះស្ថានភាពបច្ចុប្បន្នលើកោះតៃវ៉ាន់ហើយថាទីក្រុងកង់បេរ៉ាបានឲ្យដំណ라이ទំនាក់ទំនងក្រៅផ្លូវការដល់យូអងវ៉ែងជាមួយតៃវ៉ាន់ក៏បញ្ជាក់ថាសហរដ្ឋអាមេរិក ជប៉ុននិងអូស្ត្រាលីក៏បានធ្វើការជាមួយគ្នាក្នុងប៉ុន្មានឆ្នាំថ្មីថ្មីនេះតាមរយៈអ្វីដែលហៅថាខ្វាប់ជាមួយប្រទេសឥណ្ឌា